្ញុំប្រកាសណាសូមក្រោតថ្វាយបង្គំព្រះមហាសង្ឃរាជទាំងពីរគណៈនៃព្រះរាជាណាចក្រកម្ពុជាសូមក្រោតថ្វាយបង្គំបណ្ឌិតចៅសញ្ញាតអបគុណសម្ដេចដែលបានផ្ដល់ពេលវេលានៅក្នុងកិច្ចសម្ភាសស្ដីពីពុទ្ធសាសនានិងសន្តិភាពនៃសាព័ត៌មានដើម7សូមបង្គំថ្វាយប្រកាសណាប្របាទសម្ដេចនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមគោរពសម្ដេចតេជោនិងសូមគោរពសម្ដេចបរធិបតីហ៊ុនម៉ាណែតអាដាមលោកជំទាវលោករស្មីនាងកញ្ញាទាំងអស់ដែលតែងតែគាំទ្រកម្មវិធីសាសនានិងសន្តិភាពកាលណាសម្ដេចថ្ងៃនេះគឺសូមតេជេជពិភាក្សាជាមួយសម្ដេចជុំវិញការផ្ដោតតម្លៃចំពោះបញ្ញវន្តសង្ឃនិងក្រហាស់នៅពេលដែលគាត់នៅមានជីវិតកាលណាជាទូទៅកាលណាតែងតែសង្កេតឃើញថាមិនថាតែជាសាសខ្មែរទេស្ទើរតែនៅទូទាំងពិភពលោកនៅពេលដែលមនុស្សដែលកំពុងតែមានសក្តានុពលហ្នឹងនៅរស់នៅមានជីវិតហ្នឹងគឺប្រទេសខ្លះហ្នឹងមិនឲ្យតម្លៃទេហើយប្រទេសខ្លះហ្នឹងឲ្យតម្លៃមែនទែនប៉ុន្តែនៅពេលដែលមនុស្សនឹងចាប់ផ្ដើមស្លាប់បាត់បង់ជីវិតទៅហាក់បីដូចជាការផ្ដោតតម្លៃហ្នឹងគឺកើនឡើងមកប្រើយ៉ាងទៅក៏ស្ងាត់ទៅវិញហើយសម្រាប់អាចមានការយល់ឃើញយ៉ាងណាចំពោះបញ្ហាទាំងនេះអឺស្លាប់មាននេះថាចប់ណាជីវិតមានន័យចឹងប៉ុន្តែអ្វីដែលមិនតន់ចប់នោះគឺដោយក្នុងពុទ្ធសាសនាលោកថារាងកាយនេះវាបាត់បង់ហើយតែនាមគឺជាឈ្មោះហ្នឹងវានៅឈ្មោះទៅនេះលោកពោលសំដៅពីគុណធម៌ជាពិសេសបរិយជនដែលបានលះបង់ជីវិតដើម្បីកសាងទឹកដីកសាងសង្គមជ្រុងណាមួយដែលលោកមានគ្នានឹងជាមរតកជាមាគាជារតនវត្ថុជាទ្រព្យសម្បត្តិសម្រាប់មនុស្សចំនួនក្រោយថៃរសាគណៈយើងវណ្ណតម្លៃរបស់វរៈជនវាមិននៅត្រឹមតែបុណ្យសពទេគណៈតែក្រោយបុណ្យសពនឹងមានអ្វីដែលជាមរតកសម្រាប់ប្រជាជាតិទាំងមូលហើយការរំលឹកការគោរពវរៈជនដែលបានបាត់បង់ជីវិតទៅនេះនោះណាគឺជាឱសថទឹកមួយសម្រាប់ដូចថាជាថ្នាំទឹកមួយសម្រាប់ប្រោះមនុស្សជំនាន់ក្រោយឲ្យមើលឃើញពីគុណតម្លៃអ្នកដែលបានលះបង់សម្រាប់ជាតិគណៈគណៈហើយយើងមើលប្រទេសធំធំប្រជាជាតិមិនថាប្រទេសណាជាប្រទេសណាទេមិនថាធំតូចទេបើសិនជាប្រជាជាតិនោះមានការគោរពកោតក្រែងឲ្យតម្លៃដល់វរៈជនរបស់ខ្លួនប្រទេសនឹងតែងតែមានការរីកចម្រើនពីព្រោះវាជាតំណវងនៃសង្គមគណៈវាជាតំណវងនៃសង្គមឬក៏និយាយមួយបែបថាវាជាលំហនៃប្រវត្តិសាស្ត្រពីព្រោះលោកក្តីអាត្មាក្តីដែលអាចអង្គុយនៅទីនេះបាននៅលើទឹកដីមួយឈ្មោះកម្ពុជានេះវាដោយសារតែមានពុកពាកបរោះដែលបានលះបង់គណៈឈាមដាប់ប្រធរនីដើម្បីការពារទឹកដីពីការឈ្លានពានការដណ្ដើមចង់បានរបស់ជនណាជនបរទេសណាអញ្ចឹងការដល់អង្គុយនេះមិនមែនអង្គុយដោយទទេទេណាអង្គុយលើឈាមគណៈលោហិតរបស់ពុកពាកបរោះជុំបើសិនជាបុគ្គលដែលបានលះបង់អ្វីគ្រប់យ៉ាងសម្រាប់មនុស្សចំនួននេះទួលនីតិរបស់យើងនឹងគឺត្រូវបន្តវេនលោកជ្រុងអីលោកកាច់លោកធ្វើការងារផ្នែកណាសាសនានយោបាយសេដ្ឋកិច្ចវប្បធម៌អ្វីផ្សេងទៀតឲ្យតែជាអ្វីដែលលោកលះបង់ដើម្បីជាតិពួកយើងជំនាន់នេះត្រូវតវេននឹងគឺត្រូវទៅយក
មនសិការដំគតិរបស់វរៈជននោះមកបន្តថែមទៀតដូចជាករណីសម្ដេចប្រសងគ្រីជនណាត់អានឹងយើងត្រូវបន្តវិញប្រសងនឹងអញ្ចឹងត្រូវបន្តវិញភាវៈនៃអ្នកបួសមិនក្រាន់តែសម្ដេចប្រសងគ្រីជនណាត់ជាមនុស្សអស្ចារ្យនៅពេលដែលនៅក្នុងពិធីទេគណៈគឺនៅក្នុងសកម្មភាពគណៈសម្ដេចដេជោបានធ្វើកិច្ចការក្នុងការកសាងមេត្តាភូមិកសាងមេត្តាភូមិជាង40ឆ្នាំគណៈអាត្មាសំដាប់សន្ទរកថាថ្ងៃព្រៃជីកហ្វូណនហ្នឹងយើងអាចយល់អំពីដួងចិត្តរបស់គាត់ក្នុងការលះបង់ដើម្បីជាតិប្រហែលជាមានមនុស្សច្រើនដែលមិនអាចយល់អំពីអ្វីដែលកំពុងតែមាននៅក្នុងដួងចិត្តរបស់គាត់គណៈហើយយើងនិយាយដដែលដដែលទាំងអស់គ្នាយើងនិយាយដដែលទាំងអស់គ្នាថានេះអារបស់ដែលយើងបានមកសក់ថ្ងៃនេះមិនមែនបានមកដោយតេទេដោយចៃដន្យទេមិនមែនដោយបានដោយចៃដន្យទេគណៈហើយគ្មានអាទិទេពណាមានសមត្ថភាពប្រគល់នៅសន្តិភាពនេះឲ្យយើងទេគឺយើងនឹងណាគេខ្មែរគណៈខ្មែរនឹងណាអ្នកដឹកនាំសម្ដេចដេជោហើយនឹងពពាកបរិសខ្មែរនឹងមនុស្សខ្មែរសម័យនោះអានេះយើងគិតត្រឹម79គណៈសម័យអង្គរព្រះបាទជ័យវរ្ម័នទី7សម័យសង្គមរស់សង្គមរាស្ត្រមានព្រះបរមរតនកោដ្ឋគណៈឃើញទេគណៈអានេះយើងនិយាយក្នុងនេះនយោបាយគណៈប្រសងសម័យបរាំងប្រសងអង្គណាក្រោកឈរបណ្ដោះមនសិការបដិប្រគុណហែមជីវគណៈឃើញទេអានេះជាងអ្នកទាំងអស់ហ្នឹងពុកពៀបរោះទាំងអ្នករស់ទាំងអ្នកនៅកំពុងតែមានជីវិតទាំងអ្នកស្លាប់ទៅទាំងអស់ហ្នឹងអស់លោកទាំងអស់សុទ្ធសឹងតែជាអ្នកស្រឡាញ់ទឹកដីអញ្ចឹងការគោរពបូជារបស់មនុស្សចំនួនក្រោយនេះណាគឺជារឿងដែលត្រូវគឺរឿងដែលត្រូវចាំបាច់បំផុតនៅក្នុងសង្គីលកសូត្រប្រសូតមួយដែលព្រះអង្គសម្ដែងអំពីរចនាសម្ព័ន្ធសង្គម The Buddhist stratification តាមលោកសាស្ត្រាអូលវើបេណៃកដែលជាអ្នកប្រាជ្ញមួយរបស់ពុទ្ធសាសនាបាននិយាយថាសង្គីលកសូត្រនេះណាគឺជារចនាសម្ព័ន្ធសង្គមដែលសម្ដែងដោយព្រះពុទ្ធជាម្ចាស់ដែលល្អមែនទែនគណៈក្នុងនោះការគោរពមេត្តាបិតាមានឃ្លាចុងក្រោយមួយគឺការធ្វើបុណ្យឧទ្ទិសកុសលពាក្យថាធ្វើបុណ្យឧទ្ទិសកុសលនេះគឺគោរពរំលឹកនៅវីរភាពរបស់មេត្តាបិតារបស់ខ្លួនបើជាកូនតែបើប្រជាជាតិទាំងមូលយើងត្រូវទៅគោរពវីរជនរបស់យើងជាការគោរពគណៈការគោរពខុសពីការយើងហៅថាបួងសួងយើងហៅថាគោរពយើងហៅយ៉ាងម៉េចក៏បានប៉ុន្តែវាត្រូវតែដាំពូជគោរពនៅក្នុងដួងចិត្តហ្នឹងដែលក្នុងពុទ្ធសាសនាយើងក្នុងអ្នកកាន់ពុទ្ធសាសនាថាទៅធ្វើបុណ្យឧទ្ទិសកុសលទៅបុណ្យឧទ្ទិសកុសលហ្នឹងឯងជាការគោរពនោះគណៈឃើញទេសំបីដូចជានៅប្រទេសជប៉ុនមានឆ្កែមួយដែលមានភាពស្មោះស្ម័គ្រជាមួយម្ចាស់របស់ខ្លួនឈ្មោះ Hachiko គណៈឈ្មោះ Hachiko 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 ដែលម្ចាស់នោះបានស្លាប់រយៈពេល9ឆ្នាំហើយសត្វឆ្កែនោះបានទៅចាំគួយចាំលោកគួយចាំនរាតែភ្លើងហ្នឹងរយៈពេល9ឆ្នាំគេធ្វើរូបសក្តិតែពេលសត្វឆ្កែនោះសារៈសំខាន់សត្វឆ្កែដូចតែឆ្កែដតីប៉ុន្តែអ្វីដែលនៅក្នុងហាជីកូននោះស្អីគេគឺភក្តីភាពនៅឃើញបណ្ដោះមនុស្សឲ្យស្រឡាញ់សង្គមគឺអញ្ចឹងកសាងអញ្ចឹង
អញ្ចឹងវរៈជននឹងហើយបើយើងអត់រំលឹកវរៈជនរបស់យើងទេណាកូនចៅយើងកើតមកចំនួនក្រោយណាគឺអត់ស្គាល់មើលខ្លួនឯងនឹងជាប្រជាជាតិមួយដែលមិនសូវមានតម្លៃហើយខ្វះអ្នកដែលបានលះបង់ដើម្បីជាតិចុះបើយើងអត់រំលឹកគ្នាមិនដឹងគណៈយើងធ្វើទៅរូបដើករូបស្អីផ្សេងហើយអត់ធ្វើរូបពុព្វបរមអត់ធ្វើរូបពុព្វបរមធ្វើឲ្យរំលឹកមិនគាត់ទៅធ្វើលៀបឆ្នាំចោលទេណាគណៈអ្វីជាគោលនយោបាយអ្វីដែលជាបញ្ញាញាណអ្វីដែលជាការលះបង់ចំណេះដឹងរបស់លោកគណៈយល់ទេអានឹងយើងត្រូវមិនធ្វើចោលទេធ្វើចោលនឹងសំងទេគណៈសំងអ្វីនៅក្រៅពីសំងនោះកាលដែលលោកនឹងមានបជនហ្នឹងណាហើយអាត្មាគិតថានេះជារបៀបគឺជាអ្វីដែលយើងអាចថាបុរាណអ្នកដែលបានលះបង់ជីវិតអ្នកដែលបានលះបង់កាយពលគ្រប់យ៉ាងដើម្បីជាតិគឺមានតម្លៃហើយក៏ជាមេរៀនមួយយ៉ាងច្បាស់នឹងភ្នែកប្រាប់ពួកយុវជនអ្នកមើលណាដូនតារបស់អ្នកបានធ្វើរឿងនេះដ៏អស្ចារ្យមួយសម្រាប់អ្នកមានអ្នកដើរលេងបានស្រួលអ្នកទទួលទឹកដងទឹកទទួលទានពីទឹកបានដោយស្រួលទេវាមានអ្នកលះបង់តែឈាមនៅក្នុងស្ទឹងហ្នឹងច្រើនណាស់ប្រមាណ100ឆ្នាំមុនប្រមាណសតវត្សមុនប្រមាណទសវត្សមុនហ្នឹងត្រូវគិតអញ្ចឹងជំនឿខ្មែរគណៈប្រទេសមួយមួយត្រូវគិតអញ្ចឹងអាហ្នឹងវាឲ្យសារៈសំខាន់របស់ទឹកដីគណៈសម្ដេចខ្ញុំប្រកាសឃើញមានទំនោរ2-3កាលឡើងបើនៅបរទេសវិញអ្នកដែលមានសមត្ថភាពដែលពូកែគឺប្រទេសគេតែងតែឲ្យពានរង្វាន់ឲ្យឬក៏យើងឲ្យអីមួយយ៉ាងទៅឧទាហរណ៍ដូចពានរង្វាន់ Nobel ឬយ៉ាងទៅ Nobel ផ្នែកគីមីឬក៏សន្តិភាពអីមួយ2 3 4 5ទៅហើយបន្ទាប់មកគេមានបង្កើតមួយទៀតគឺសារៈមន្ទីរឬក៏ការសង់រូបជាដើមបើថាយើងទៅប្រទេសជឿនលឿនហ្នឹងគឺតែងតែមានសារៈទីរាល់ការតាំងនៅវត្ថុនានានៅក្នុងសារៈមន្ទីរហ្នឹងសុទ្ធតែតាំងពីពពកបរោះការតទូផ្សេងផ្សេងដែលតម្លៃយើងក្រឡេកមកក្នុងប្រទេសកម្ពុជាយើងវិញតើប្រជាពលរដ្ឋខ្មែរយើងជាពិសេសយុវជនយើងគួរតែនាំនេះចាប់ផ្ដើមផ្ដល់តម្លៃទៅលើបញ្ញវន្តដែលកំពុងតែនៅមានជីវិតឬក៏អ្នកដែលពពកបរោះជឿននោះដែលគាត់កំពុងតែនៅមានជីវិតហើយគាត់បានលះបង់ជាច្រើនដើម្បីប្រទេសដូចប្រសំណាសម្ដេចដឹងថាប្រទេសយើងគឺឆ្លងកាត់សង្គ្រាមបន្ទាប់ពីឆ្នាំ1979មកនឹងគឺថាពពកបរោះនឹងដូចសម្ដេចដេជោជាដើមនឹងគឺថានឹងពពកបរោះជនដតីផ្សេងទៀតគឺបានលះបង់សម្បើមណាស់ដើម្បីឲ្យប្រទេសយើងមកឈានដល់ដំណាក់កាលមួយដែលដំណាក់កាលសន្តិភាពមានស្ថិរភាពមានការវត្តប្រទេសល្អប្រសើរប៉ុន្តែអំឡុងពេលនៅរស់នឹងការកោតសរសើរមួយចំនួនហាក់នៅមានកម្រិតសម្ដេចយល់យ៉ាងណាដែរចំពោះចំណុចនេះគួរតែបំផុសគំនិតឲ្យស្រឡាញ់នៅពេលរស់នឹងឲ្យបានច្រើនឬក៏បំផុសគំនិតស្រឡាញ់ឲ្យបានច្រើននៅពេលដែលស្លាប់តាពាក្យមួយគេនិយាយថាវរៈជនរស់ខ្លាំងជាងវរៈជនស្លាប់គឺណាមានន័យថាម៉េចសម្ដេចមានន័យថាបើសិនអូមានន័យថាកាលណាយើងនៅមានជីវិតមានន័យថាយើងអាចធ្វើអ្វីបានវរៈជនស្លាប់មានន័យថាអ្វីដែលលោកធ្វើបានវាចប់ត្រឹមហ្នឹងណាគណៈប៉ុន្តែក្នុងន័យនេះយើងអាចនិយាយបានថាទាំងរស់ទាំងស្លាប់ក៏ត្រូវតែគោរពដែរពាក្យថាគោរពមានន័យថាយល់អ្វីដែលជាតម្លៃជាតម្លៃជាមួយហ្នឹងហើយយើង
ហ្នឹងហើយពេលដែលយើងសោកស្ដាយការបាត់បង់អ្វីមួយវាជារឿងធម្មតាក៏ប៉ុន្តែបើរបស់នឹងនៅមានគួរតែព្យាយាមយកប្រយោជន៍ពីរបស់នឹងឲ្យបានតែបើមនុស្សនឹងវរៈជននឹងនៅមានជីវិតគួរតែព្យាយាមសិក្សារៀនសូត្រអំពីពពកបរិអំពីវរៈជននោះឲ្យបានហើយរឿងទាំងអស់នេះវាកើតចេញពីជាតិនិយមទាំងអស់ហ្នឹងប៉ុន្តែសម្រាប់ចំណុចហ្នឹងអ្នកដែលនៅមានជីវិតនេះដែលជាពពករះនេះដែលពពជនយើងលះបង់ដើម្បីប្រទេសជាតិហ្នឹងដែលយើងអាចរៀនសូត្រពីគាត់ហ្នឹងតើវាពិតជាមានតម្លៃខ្លាំងជាងអ្នកដែលបានស្លាប់ទៅទេអេហ្នឹងមានវាអាស្រ័យលើបុគ្គលឬតួអង្គប៉ុន្តែធម្មតាមនុស្សដែលនៅរស់គឺយើងមិននិយាយថានេះទេប៉ុន្តែមនុស្សនៅរស់ធ្វើកិច្ចការបានច្រើនជាងមនុស្សស្លាប់យើងព្រោះអ្នកស្លាប់គាត់ចប់ហើយគណៈជីវិតគាត់ក៏ចប់ហើយប៉ុន្តែអ្នកនៅរស់នេះអាចធ្វើកិច្ចការបានចាំពុទ្ធពាក្យពុទ្ធសាសនាមានពាក្យមួយគឺធ្វើបុណ្យតនខែភ្លឺតើការគោរពនិងការផ្ដល់តម្លៃទៅកាន់បញ្ញវន្តសង្ឃឬក៏កុហកឬក៏ពពកបរោះឬក៏វរៈបរោះដែលបានលះបង់កសាងប្រទេសពីសង្គ្រាមរហូតដល់មានសន្តិភាពមានស្ថិរភាពល្អគួរតែធ្វើបុណ្យតនខែភ្លឺដែរទេសម្រាប់គូណែត្រូវតែធ្វើត្រូវតែធ្វើគ្រាប់លឺចាស់បាននិយាយតគ្នាចាំអស់លោកដាក់នេះលោកជួយស្រាវជ្រាវហ្នឹងសម្ដេចកណ្ដឹងលោកបានសញ្ញាបត្រសញ្ញាបត្របណ្ឌិតផ្នែកសរសាស្ត្រលោកខាងបើបានពីក្មេងតិចដូចរៀងស៊ីជោលោកថាចេះលោកគិតលោកហ្នឹងណាថាសុបាយអញ្ចឹងក្នុងនេះប្រហែលជាលោកចង់និយាយថាការឲ្យតម្លៃមនុស្សនៅរស់វាជារឿងចាំបាច់ហើយវាជារឿងចាំបាច់ពីព្រោះផ្នែកលោកនៅមើលឃើញពុំពងកលោកនៅប្រឈរលោកទទួលទានបានលោកមានអារម្មណ៍លោកដឹងរស់នៅជាភាវៈនៃមនុស្សហើយកាលដែលយើងមិនអើពើកាលដែលយើងមិនយកចិត្តទុកដាក់សម្រាប់វរៈជននៅពេលដែលលោកកំពុងតែមានជីវជននៅឡើយនេះហើយយើងទៅឈូឆរនៅពេលដែលស្លាប់ហ្នឹងអាហ្នឹងវាមិនសូវជាមានប្រយោជន៍អីទេព្រោះវាមិនសូវជាមានប្រយោជន៍អីទេអានឹងយើងគួរបដូរផ្នត់គំនិតហ្នឹងជួនកាលទៀតអ្នកខ្លះលះបង់ដើម្បីសង្គមពេញមួយជីវិតកាលដែលរស់នៅនឹងលំបាកវេទនាសពបែបយ៉ាងដល់ពេលស្លាប់ទៅខ្លាចទៅជាវរៈបរោះគេកណាមានអីល្អទៅអត់ខុសទេយើងលើកតម្កើងលោកប៉ុន្តែប្រសិនបើយើងលើកលោកយើងគោរពលោកបូជាលោកឲ្យតម្លៃលោកកាលដែលលោកនៅមានអាយុមានប្រជញ្ញនៅឡើយនោះវាល្អជាជាងក្រោយពេលដែលលោកស្លាប់ទៅគណៈសម្ដេចខ្ញុំគណៈតែងតែសង្កេតឃើញមានជំងឺមួយនៅក្នុងប្រជាជនយើងគឺជំងឺអត់សូវជួយចិត្តជនចិត្តខ្លួនឯងអត់សូវជួយចិត្តចិត្តសាស្ត្រខ្លួនឯងតែងតែផ្ដាល់តម្លៃនឹងទៅលើចិត្តសាស្ត្រទៅតែផ្សេងហាក់បីដូចជាខ្លួនយើងសម្ដេចនិមន្តដើរច្រើនជួបប្រទេសមនុស្សច្រើនសម្ដេចយល់ឃើញចំណុចនឹងយ៉ាងម៉េចដែរទីម្ចាស់ជំងឺអញ្ចឹងមិននឹងនៅស្រុកយើងហើយអាត្មាក៏ធ្លាប់ឃើញនៅប្រទេសដទៃអញ្ចឹងដែរជាពិសេសប្រទេសដែលក្រប្រទេសដែលអត់សូវមានការអប់រំហើយមានសង្គ្រាមច្រើនជាតិបែកបាក់សាមគ្គីគឺពលរដ្ឋនឹងពីមួយចំនួនទៅមួយចំនួនវាអភិវឌ្ឍផ្នត់គំនិតមួយគឺមើលឃើញទឹកដីរបស់ខ្លួនអំពូចពូចសាសរបស់ខ្លួននឹងគឺជាកលែងដែលអន់កលែងដែលមិនរីចម្រើនហើយជារឿងដែលអាម៉ាស់ដែលខ្លួនឯងមានឈ្មោះថាជាជាតិសាសមួយហ្នឹងគណៈហេតុផលហ្នឹងហើយមនុស្សចាប់ផ្ដើមស្អប់ខ្លួនឯង
ហើយក៏ព្យាយាមទៅជ្រូកកោនជាមួយអ្នកដតីមិនមែនស្មើមុខស្មើមាត់ទេណាគឺយើងព្យាយាមក្រោមគេដើម្បីគ្រាន់តែសុំគេរស់គេចយ៉ាងម៉េចឲ្យគេចពីខ្លួនឯងឲ្យផុតតែប៉ុណ្្នឹងទេអានេះវាកើតឡើងនៅក្នុងប្រជាជាតិដែរតែតែមានសង្គ្រាមហើយបែកបាក់សាមគ្គីភាពជំងឺនេះត្រូវតែព្យាបាលហេតុអីបានចាប់បាច់ជាបាក់សម្លេងពីព្រោះដើម្បីភាពរឹងមាំនៃប្រជាជាតិមួយប្រទេសជាតិមិនអាចរឹងមាំបានទេប្រសិនណាបើប្រជាជននៃប្រទេសនោះគ្មានឆន្ទៈគ្មានមោទនភាពខ្លួនឯងថាជាម្ចាស់នៃទឹកដីគណៈអញ្ចឹងព្យាបាលអាហ្នឹងព្យាបាលអ្វីដែលកន្លងផុតមកហើយយើងមិនភ្លេចចោលទៅគណៈសង្គ្រាមបែកបាក់500ឆ្នាំ1000ឆ្នាំមុនអីយ៉ាងម៉េចនេះកន្លងទោះតែយើងវិលទៅវិញក៏វិលទៅមិនដឹងទៅដល់ណាវាទៅវាមិនរួចទេធម្មសត្យានុមត្តនៃសង្គមនោះគណៈអញ្ចឹងវាសល់ប្រពន្ធគឺត្រូវតែផ្ដោតយកចិត្តទុកដាក់មកលើបច្ចុប្បន្នភាពតែម្ដងឥឡូវដីមានប្រពន្ធហ្នឹងធ្វើយ៉ាងម៉េចឲ្យរីចម្រើនហើយបើយើងព្យាយាមស្អប់ខ្លួនឯងក៏ដីនេះវាមិនរីចម្រើនវាមានតែការធ្វើឲ្យរីចម្រើនហើយហ្នឹងហើយយើងព្យាយាមយើងគិតថាអញ្ចេះគិតថាអញ្ចេះវិញគិតថាដូចផ្ទះយើងអញ្ចឹងណាតែបើវាលិចបើវាធ្លុះធ្លាយបើវាអីហ្នឹងយើងនាំគ្នាជួសជុលវាទៅគណាជួសជុលវាទៅហើយយើងដាំដើមឈើទៅគណាឧទាហរណ៍ថាផ្ទះយើងយើងអត់ដាំដើមឈើទេហើយយើងទៅរសើដើមយើងអត់មានដើមស្វាយទេយើងទៅរសើដើមស្វាយគេគេឲ្យហូបតែម្ដងហ្នឹងទៅលើកទី2គេមើលមុខយើងហើយហើយប្រទេសយើងនេះមិនមែនតូចទេណាតែធំតើបើយើងប្រៀបជាមួយកូរ៉េខាងត្បូងប្រទេសយើងធំធំគណាប្រទេសយើងប្រៀបជាមួយស្រីលង្កាយើងធំប្រទេសប្រៀបជាមួយស្វីសហ្វាំងឡង់ញូហ្សេឡង់ប្រទេសយើងធំតើទឹកដីយើងមានគណាអំបូរយើងមានអញ្ចឹងអាត្មាគិតថាបើសិនជាអរិភាពដែលកើតឡើងអំពីសង្គ្រាមកន្លងមកឆ្នាំ1975នេះបល័យពុជសាសនេះគឺជាគេថាជារបួសដួងចិត្តមួយដែលមាននៅក្នុងជនជាតិយើងស្ទើរគ្រប់គ្នាគណាសំបីតែគ្រួសារដែលអត់ធ្លាប់មនុស្សដែលអត់ធ្លាប់ឆ្លងកាត់នៅសម័យខ្មែរក្រហមក៏ទទួលអតិពលអំពីសម័យខ្មែរក្រហមនេះតាមរូបភាពផ្សេងៗព្រោះអ្នកដែលឆ្លងកាត់សម័យទាំងអស់នោះនោះនៅរស់ដល់សពថ្ងៃហើយមានរបួសដួងចិត្តអ្នកដែលបាត់បង់គ្រួសារទាំងអស់នោះឥឡូវដំណើរទៅមុខយើងមិនអាចវិលទៅរួចថយក្រោយវិញហើយប្រោះមនុស្សដែលស្លាប់នៅសម័យនោះឲ្យរស់ទេគណាមានតែបន្តដំណើរទៅមុខសម្រាប់ដូចមានពាក្យបរទេសមួយដែលខ្ញុំកណាទៅចូលរួមសន្និសីទអន្តរជាតិគាត់និយាយថាបើនិយាយពីរៀនសូត្រពីខ្មែរក្រហមអាចរៀនសូត្រពីមជ្ឈមបពាដែលកំពុងតែកើតមាននៅពេលបច្ចុប្បន្នសម្រាប់យល់ឃើញយ៉ាងម៉េចដែរទីមចាស់យល់មិនច្បាស់ទេកណាប៉ុន្តែអាចគិតថាពេលដែលកើតទុកកំពុងតែមានសង្គ្រាមកំពុងតែមានសង្គ្រាមមនុស្សដែលអស់ចាបំផុតអ្នកដែលស្រឡាញ់ទឹកដីខ្លួនឯងបំផុតគឺមានជនជាតិខ្លួនយើងទេគណាអាត្មាអាត្មាគិតអញ្ចឹងព្រោះពេលដែលយើងមានរឿងគេជួយយើងបានតែម្ដងទេគណាហើយកាលណាយើងមានរឿងលើកទី2គណាយើងឆ្លោះគ្នាទៀតយើងបែកបាក់គ្នាទៀតគេគ្មានពេលមកជួយយើងទេគណាហើយអាយគេជន់យើងថែមធម្មតាហ្នឹងគណាហើយសម្រាប់សម្រាប់សង្គមមនុស្សនេះតាឧទាហរណ៍
បើផ្ទះអ្នកឯងអត់ថែរក្សាអ្នកចិត្តខាងយកហើយគណាមិនចឹងគណាទោះតែយើងក៏ចឹងដែរបើតែអ្នកឯងមានមាសហើយអ្នកឯងយកមកបោះចោលគេយកហើយបើយើងអត់ថែរក្សាអញ្ចឹងបានន័យថាដូចចឹងបានអាត្មានិយាយចិត្តនិយាយជាម្ដងហើយម្ដងទៀតថាក្នុងលក្ខណៈកណ្ដោយជនជាតិខ្មែរនេះត្រូវឲ្យកសោកគ្នាឲ្យបានហើយចាំគិតទៀតសាមគ្គីភាពដំបូងត្រូវតែមានសិនដំបូងយើងត្រូវស្រុបស្រួលគ្នាសិនយើងធ្វើស្អីគ្នាទីបំផុតគ្នាណាមកសម្រេចរឿងយើងតែមានតែយើងគ្នាឯងដែរមិនចឹងហ្នឹងណាគ្នាអញ្ចឹងយើងទាំងអស់គ្នាហ្នឹងជាគ្រួសារតែមួយគ្រួសារខ្មែរប្រជាជាតិតែមួយអញ្ចឹងដំបូងមានអាហ្នឹងសិនហើយបានយើងចាប់ផ្ដើមទៅអីទៀតបានគ្នាចឹងបងអឺសម្រេចបើនៅចិនគេល្បីតែងស៊ីពីងប៉ុន្តែមកដល់ស្រុកខ្មែរខ្ញុំប្រកាសណាសង្កេតឃើញនិយាយចំទៅគឺប្រមុខដឹកនាំរដ្ឋាភិបាលយើងអតីតប្រមុខដឹកនាំរដ្ឋាភិបាលយើងគឺសម្ដេចតេជោហ៊ុនសែនលោកបានពុះពៀជាមួយនឹងបពរជនបពបារជនដទៃផ្សេងជាច្រើនទៀតនាំប្រទេសយើងនឹងពីសង្គ្រាមមកដល់កលតិសៈមួយសន្តិភាពផ្លូវនឹងបានបង្កើតឲ្យមានសមិទ្ធផលថ្មីនឹងគឺការជីកប្រជាជនតេជោជាដើមប្រជាជនខ្មែរយើងឬក៏សម្ដេចផ្ទាល់ដែលនិមន្តផ្សេងជាច្រើននៅជុំវិញពិភពលោកប្រជាជនខ្មែរយើងគួរតែឲ្យប្រសិទ្ធនាមសម្ដេចតេជោហ៊ុនសែនថាជាបពវរៈសន្តិភាពនិងដើម្បីមិត្តភាពនៃទីសម្ដេចត្រូវហ៎ព្រោះដោយសារឃើញការលះបង់របស់គាត់ហ្នឹងវាធំធេងណាស់ជាមួយនឹងក្រុមការងាររបស់គាត់ដែលបានលះបង់យើងមើលប្រវត្តិនៃការតស៊ូតស៊ូបែបយ៉ាងហើយមនុស្សមើលឃើញគាត់ក្នុងផ្លូវផ្សេងផ្សេងតាមទស្សនៈរបស់ខ្លួនគ្នាអានឹងយើងអ្នកណាដែលគេមើលឃើញតួអង្គដៃចូលនឹងផ្សេងពីគ្នាគ្នាតាមផ្លូវតាមទស្សនៈយល់ឃើញរបស់គេប៉ុន្តែយើងមើលជ្រុងមួយថាឆ្នាំ2024នេះថ្ងៃទី3ខែឧសភាឆ្នាំ2024នេះនគរកម្ពុជាគ្រប់ដណ្ដប់ដោយស្ថិរភាពនិងសន្តិភាពគណៈអានេះយើងមើលអញ្ចឹងវិញគណៈឥឡូវយើងមើលទាំងអស់គ្នាមើលដែរដែលកាលពី40ឆ្នាំមុនហើយនឹងថ្ងៃនេះតើស្ថានភាពនៅនគរនឹងដូចគ្នាឬក៏ខុសគ្នាហ្នឹងយើងមើលអញ្ចឹងវិញគណៈអញ្ចឹងការលះបង់របស់តេជោរបស់សម្ដេចតេជោហើយនឹងបព្វបរៈផ្សេងផ្សេងទៀតបព្វបរៈផ្សេងផ្សេងទៀតដែលប្រឹងសពបែបយ៉ាងទាំងអស់ហ្នឹងដើម្បីឲ្យមានថ្ងៃ3ឧសភា24ដែលសុខដែលសប្បាយទាំងអស់នេះជាលទ្ធផលហើយគណៈហេតុមកតបុគ្គលផ្សេងផ្សេងអាចមើលឃើញគាត់ជារូបភាពបែបមិនអាហ្នឹងវាជារឿងរបស់គាត់ឬវាជារឿងរបស់អ្នករបស់បុគ្គលម្នាក់ទេប៉ុន្តែបើយើងមើលលទ្ធផលហើយធម្មតាទេប្រទេសយើងគេហៅធ្លាក់ដល់កម្រិតមួយគេហៅ year 0គណៈជារដ្ឋបរាជ័យនៅឆ្នាំ1975ឆ្នាំ0គណៈព្រះសង្ឃរាប់ម៉ឺនវត្តអារាមរាប់ពាន់ត្របិតត្រូវសម្លាប់គេរកឃើញថាម៉េចថាកាលមុនឆ្នាំ1975ឆ្នាំ1975មានវេជ្ជបណ្ឌិត5000នាក់មុនឆ្នាំមិនមុនទេឆ្នាំ75គណៈដល់ឆ្នាំ79គេរកឃើញតែ5នាក់ទេគណៈ
នេះស្មើមើលកសែតនឹងមើលឃើញការចុះផ្សាយរបស់កសែតមួយប៉ុន្តែតួលេខនេះពិតយ៉ាងម៉េចសូមលោកជួយស្រាវជ្រាវបន្ថែមទៀតអស់លោកអ្នកស្ដាប់អញ្ចឹងឆ្នាំ79នេះគឺជាឆ្នាំដែលយើងរចនាសម្ព័ន្ធសង្គមរបស់យើងគឺខ្ទេចខ្ទីខ្ទេចរៀបដល់ដីម្ដងអត់លោកដនាក់កសែតនិយាយថាប្រឡាយពូជសាសន៍នៅកម្ពុជាឆ្នាំ1975នេះជាគេហៅថា the worst crimes the worst genocide in the human history គឺជាឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ដល់សាហាវយងក្នុងបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិគណៈមិនមែនប្រវត្តិសាស្ត្រកម្ពុជាណាប្រវត្តិសាស្ត្រមនុស្សជាតិហើយរឿងទាំងអស់នេះយើងត្រូវទទួលស្គាល់ថាវាកើតឡើងនៅក្នុងប្រទេសរបស់យើងដោយជនជាតិយើងលោកពលពតយើងអានេះវាដូចថាគេថាយើងបាត់បង់សាមគ្គីភាពកັບផ្ដោតតម្លៃឲ្យពុយសាសយើងហ្នឹងណាពុយសាសយើងហើយទោះយើងថាគាត់មិនមែនគឺយើងប្រឹងថាឲ្យគាត់មិនមែនជាខ្មែរក៏ថាបានគេណាមិនចឹងទេគេណាឃើញទេហើយយើងត្រូវទទួលស្គាល់ថាសមាជិកនៃក្រុមគូសាខ្មែរយើងបានធ្វើរឿងនេះយើងត្រូវទទួលស្គាល់រឿងហ្នឹងតែជាមេរៀនណាក្នុងប្រវត្តិសាស្ត្រណា100ឆ្នាំ200ឆ្នាំ300ឆ្នាំ500ឆ្នាំទៅមុខទៀតត្រូវតែគាត់ត្រូវឲ្យច្បាស់អំពីអ្វីដែលបានកើតឡើងដែលជនជាតិមួយបំផ្លាញជនជាតិដែលជនជាតិខ្លួនឯងបំផ្លាញជនជាតិខ្លួនឯងហើយរឿងសោកសង្រេងខ្លាំងណាគេណា79មកដល់ឥឡូវ40ឆ្នាំជាងឥឡូវគិតថ្ងៃនេះយើងកសាងបានប៉ុណ្ណឹងអញ្ចឹងការលះបង់របស់វីរជនយើងទាំងក្នុងនយោបាយទាំងអីទាំងអស់ក្នុងនោះមានសម្ដេចដែលចូលមានសម្ដេចហ៊ុនវិនដែលជាស៊ីមគណៈណាហើយនឹងអ្នកផ្សេងៗទៀតទាំងអស់ហើយតើគាត់មានន័យថាមិនតើគាត់នេះទេទាំងអស់គ្នាជួយទាំងអស់គ្នាឃើញទេហើយមិនមែនជួយហើយយកការកសាងទាំងអស់ទៅដាក់ប្រទេសដទៃណាគឺប្រទេសរបស់យើងអញ្ចឹងបើគាត់បានលះបង់ហើយគាត់ធ្វើហើយគាត់បានបំពេញហើយយើងមើលឃើញទាំងអស់គ្នាអញ្ចឹងយើងទទួលស្គាល់ថាគាត់ពិតជាបានធ្វើកិច្ចការនោះសម្រាប់ប្រទេសជាតិមែនពិតជាសមជាបពវជាវរៈបរសន្តិភាពមែនគាត់ពោះត្រង់ពួកគាត់បានធ្វើកិច្ចការហ្នឹងគាត់បានសង្គ្រាមបានចប់ហើយអីហើយមែនពួកណាគណៈសម្ដេចជារួមខ្លីមកវិញជុំវិញប្រធានបទដែលជជែកជាមួយការផ្ដោតតម្លៃចំពោះបញ្ញវន្តសង្ឃនិងក្រហោះដែលកំពុងនៅមានជីវិតសម្ដេចយល់ថាមានយើងគួរតែធ្វើយ៉ាងម៉េចដើម្បីបណ្ដោះឲ្យយុវជនជំនាន់ក្រោយហ្នឹងគាត់ចាប់ផ្ដើមពីពេលនេះតទៅគាត់ចាប់ផ្ដើមផ្ដោតតម្លៃចាប់ផ្ដើមគោរពហើយបានច្រើននៅពេលដែលគាត់នៅមានជីវិតជាជាងគោរពសោកស្ដាយយំសំណោះនៅពេលដែលគាត់បាត់បង់ជីវិតទៅទីមួយប្រវត្តិសាស្ត្រពួកយុវជននេះត្រូវសិក្សាប្រវត្តិសាស្ត្រថាយើងជានរណាគណៈតែយើងបាត់បង់ប្រវត្តិសាស្ត្រឲ្យតែមានព្រឹត្តិការណ៍សង្គមអីណាកើតឡើងបន្តិចតែមិនស្រួលយើងស្អប់ពូជសាសន៍ខ្លួនឯងគណៈហើយតែមិនស្រួលយើងព្យាយាមថាខ្លួនឯងគេហៅបំលែងគណៈបំលែងខ្លួនឯងឲ្យទៅជាសាសដតេតែសាសតែយើងបាត់បង់មនសិការការបាត់បង់មនសិការជាតិនេះអាស្រ័យដោយសារយើងបាត់យើងអត់យល់ពីប្រវត្តិសាស្ត្រមិនដឹងប្រវត្តិសាស្ត្រយើងចេញពីណាមកភាពអស្ចារ្យនៃអំបូរនឹងយ៉ាងម៉េច
ភាពអស្ចារ្យនៃទឹកដីនឹងយ៉ាងម៉េចប្រពៃណីយ៉ាងម៉េចវប្បធម៌យ៉ាងម៉េចយើងបានត្រឹមទៅជួបបរទេសថាខ្ញុំមិនច្បាស់ទេខ្ញុំមិនច្បាស់ខ្ញុំមិនក្រុមប្រកបតែខ្មែរតែខ្ញុំមិនដឹងអីអានេះឯងជាចំណុចចាប់ផ្ដើមនៃជំងឺបាត់បង់ជាតិនិយមអញ្ចឹងបើបណ្ដោះឡើងវិញទី1យុវជនខ្មែរត្រូវតែសិក្សាប្រវត្តិសាស្ត្រនឹងបានហើយអ្វីដែលត្រូវតែប្រកាន់ត្រូវតែប្រកាន់ថាខ្លួនឯងនេះជាខ្មែរហើយមានមោទនភាពជាតិជាខ្មែរដើម្បីឲ្យខ្លួនមានមោទនភាពជាតិខ្លួនត្រូវស្គាល់អំពីទឹកដីនេះច្បាស់គណៈមិនចឹងស្គាល់តាមជាអីវប្បធម៌សាសនាភាសាគណៈណាទំនៀមទម្លាប់ទំនៀមទម្លាប់ណាទាំងអស់នោះជាបើយើងនៅក្នុងផ្ទះយើងក៏ស្គាល់ផ្ទះយើងមានបន្ទប់ប្រមាណមានទ្វារប្រមាណប្រអួចប្រមាណឆ្កែមានប្រមាណឆ្មាមានប្រមាណយើងមិនឆ្លងផ្ទះយើងកើតមិនចឹងគណៈយ៉ាងណាមិញប្រជាជាតិមួយចឹងដែរបើពលរដ្ឋរបស់ខ្លួនអត់ស្គាល់ថាក្នុងប្រទេសរបស់ខ្លួនយើងស្អីផងហ្នឹងអញ្ចឹងយើងចង់វាជំងឺហ្នឹងវាកើតមានអញ្ចឹងកុំឲ្យមានអាជំងឺហ្នឹងយើងត្រូវតែសិក្សាត្រូវតែស្វែងយល់ហើយកុំនិយាយថាអ្នកខ្លះចេះតែពោលថាសម័យនេះហើយវាគ្មានណាគេប្រកាន់ពូជសាសគេមានប្រកាន់ពូជសាសទេគេថែរក្សាពូជសាសហើយបើពូជសាសហ្នឹងវាអស់វាអត់មានកន្លែងជ្រក់រឿងទៅប៉ុណ្ណឹងតើគណៈវាមានរឿងអីទេប្រយ័ត្នគេឲ្យត្រង់ជួបិទរូបថតដាក់កាតហើយគេអង្គុយសួរគ្នាយកពួកហ្នឹងទៅដាក់ប្រទេសណាតម្រាំតើបានគេឲ្យជីជនហោះទៅកន្លែងនោះវាលំបាកខ្លាំងណាស់ដូចឆ្នាំ79 80អីចារសម្រេចហ្នឹងចេះមានប្រទេសខ្លះគេមានទឹកចិត្តល្អគេជួយយួរទៅប៉ុន្តែអានោះវាសម្រាប់វាកន្លងហោះទៅហើយប៉ុន្តែនេះតែអាត្មាតែងតែនិយាយពីរឿងទឹកដីហើយរឿងមួយទៀតបើសិនជាយើងកើតនៅលើទឹកដីនេះណាគឺជាជនជាតិខ្មែរហើយប្រជាជាតិមួយមួយគ្មានពាក្យថាឈាមមិនគេហៅឈាមខ្មែរឈាមមិនឈាមចិនឈាមមិនឈាមយួនឈាមមិនឈាមសៀមទេវាអត់មានទេគេពួកមនុស្សជីវៈកតាជីវសាស្ត្រកតារាងកាយនេះណាវាអត់មានកាយនេះកាយចិនកាយយួនកាយនេះវាមានតែប្រភេទពួកអឺរ៉ុបអាហ្វ្រិកពួកអីមានទូចមានធំប៉ុណ្ណឹងប៉ុន្តែបើកើតលើទឹកដីណាគេកំណត់ថាកើតលើទឹកដីគេថាជនជាតិជនជាតិនឹងណាកើតលើដីខ្មែរយើងក៏ព្យាយាមកើតលើទឹកដីខ្មែរធំធាត់លើទឹកដីខ្មែរអ្នកខ្លះមានបាននៅលើទឹកដីខ្មែរតែបំលែងខ្លួនទៅជាសាសដតីខណៈដែលសាសដតីគេមិនតឹងដឹងថាយើងនឹងជាស្អីផងគណៈយើងប្រកាសក្តែងក្តែងពីចម្ងាយថាខ្ញុំជាអ្នកតែពិតគេនោះសាសនោះគេមិនតឹងដឹងផងហ្នឹងអានឹងប្រយ័ត្នអានោះគណៈគណៈគណៈអបគុណមែនតើសម្ដេចដែលបានបញ្ចូលនឹងបដិលទៅកាន់ប្រជាពលរដ្ឋសពនឹងលោកអ្នកទស្សនាជំនាញការផ្ដោតតម្លៃចំពោះបញ្ញវន្តសង្ឃនិងក្រហោះដែលកំពុងតែនៅមានជីវិតតែជាពិសេសគឺពពកបរិសជនយើងវិរៈជនរបស់យើងដែលលោកកំពុងតែនៅមានជីវិតហើយលោកបានលះបង់បូជាសច្ចាមជាច្រើនដើម្បីសន្តិភាពដើម្បីស្ថិរភាពដើម្បីការអភិវឌ្ឍប្រទេសមួយនេះឲ្យកាន់តែល្អប្រសើរការនេះសិក្សាជាស្ដាយកន្លងទៅថ្មីៗនេះសម្ដេចនាយកហ៊ុនសែនលោកបានប្រកាសជាសាធារណៈថាបដិញ្ញាចិត្តធ្វើយ៉ាងណាឲ្យគម្រោងប្រជិត Funon Dejo ត្រូវតែមានវត្តមានហើយត្រូវតែជីកដើម្បីជំរុញឲ្យប្រទេសកម្ពុជាជំរុញឲ្យជាតិសាសន៍ខ្មែរកាន់តែមានភាពរីកចម្រើនអាចប្រកួតប្រជែងទៅក្នុងបរិបទតំបន់និងបរិបទសកលជាការពិតណាស់ជាទូទៅប្រទេសនៅជុំវិញពិភពលោកប្រទេសណាក៏ដោយ
ក៏ផ្ដល់តម្លៃចំពោះបញ្ញាជនដែលកំពុងតែនៅមានជីវិតនិងបាត់បង់ជីវិតទៅដែរហើយរហូតដល់បង្កើតឲ្យមានសារមន្ទីរទៀតមិនថាចឹងសម្ដេចមែនព្រោះណាហើយជាខ្លីមកវិញសម្ដេចមានពាក្យបច្ចុប្បន្នចង់លើកទឹកចិត្តទៅកាន់យុវជននិងប្រជាប្រដ្ឋទាំងអស់ណាសូមសូមស្មើស្នើសុំឲ្យមានសារមន្ទីរវរៈជនមួយនៅកម្ពុជាណាដើម្បីជាការឧទ្ទិសចំពោះអ្នកដែលបានលះបង់ជីវិតដើម្បីប្រជាជាតិគណៈហើយសារមន្ទីរហ្នឹងថ្មគិតថាវាមិនមែនរឿងយើងធ្វើមិនបានទេយើងអាចធ្វើគណៈហើយយើងមានវរៈជនច្រើនណាគណៈវរៈជនច្រើនដើម្បីពុយសាសយើងត្រូវតែធ្វើទោះតែក្នុងលក្ខណៈក៏ដោយគឺត្រូវតែធ្វើនៅក្នុងន័យថាបបហេតុអ្វីក៏ដោយដើម្បីស្ថិរភាពដើម្បីវត្តមានពុជសាសយើងនៅឲ្យមានយើងត្រូវតែលះបង់គ្រប់យ៉ាងបូរពាក្យខ្មែរនិយាយច្បាស់ណាសាច់ស្រស់ឈាមស្រស់មានសាច់ស្លាប់ឈាមឈាមមានសាច់មនុស្សស្លាប់ឈាមមនុស្សស្លាប់ហ្នឹងណាគណៈមានន័យថាយើងកំពុងតែមានជីវិតតែត្រូវលះបង់អាសាច់ស្រស់ហ្នឹងហើយនឹងឈាមស្រស់ហ្នឹងដើម្បីការពារទឹកដីអញ្ចឹងបើអ្នកដែលបានលះបង់ហើយអញ្ចឹងការរំលឹកជាព្រឹត្តិការណ៍ក្តីជាសំណេរក្តីជាសារមន្ទីរជារឿងដែលគួរតែកើតមាននៅក្នុងប្រទេសកម្ពុជាគួរកើតមាននៅក្នុងកម្ពុជាគណៈសូមអរគុណមែនទែនសម្ដេចដែលបានចំណាយពេលវេលានៅក្នុងកម្មវិធីសាសនានិងសន្តិភាពនិងសូមគោរពអរគុណទៅកាន់លោកអ្នកទស្សនាទាំងអស់ដែលតែងតែគាំទ្រការផ្សាយសារព័ត៌មានដើម7នៅក្នុងកម្មវិធីសាសនានិងសន្តិភាពនៅពេលនេះខ្ញុំបាទសេរីមុនីនិងសម្ដេចសូមអរគុណសូមគោរពលា